រុស្ស៊ីអះអង្ខាកងកម្លាំងរបស់ខ្លួនបានវាយបុកលើទ័ពអ៊ុយក្រែននៅក្នុងតំបន់ជាច្រើនក្រសួងការបរទេសរុស្ស៊ីបានបញ្ជាក់កាលពីថ្ងៃអាទិត្យទី16ខែតុលាថាកងកម្លាំងរបស់ខ្លួនបានវាយប្រហារលើកងទ័ពអ៊ុយក្រែននិងបានបង្កអគ្គិក្ខិតខំប្រឹងប្រែងដើម្បីរំដោះតំបន់ដូនេតខឺសុននិងមីក្រូលីវ ដោយបានបញ្បន្ថែមទៀតថាវាជាការខាត់បងយ៉ាងធ្ងន់ធ្ងរសម្រាប់ទីក្រុងគីវរុស្ស៊ីបានដឹងផងដែរថាខ្លួនកំពុងបន្តការវាយប្រហារតាមផ្លូវអាកាសទៅលើទីតាំងយោធានិងរោងចក្រធមពុលក្នុងប្រទេសអ៊ុយក្រែនដោយប្រើប្រាស់អាវុធរយៈចម្ងាយឆ្ងាយជាមួយនឹងការកំណត់គោលដៅយ៉ាងជាក់លាក់ ក្នុងសង្គ្រាម7.8ខែមកនេះមីស៊ីលរុស្ស៊ីក៏បានវាយប្រហារមកជាមណ្ឌលប្រជាជនស៊ីវិលក្នុងប្រទេសអ៊ុយក្រែនផងដែរយ៉ាងណាមិញរុស្ស៊ីបដិសេធការកំណត់គោលដៅលើជនស៊ីវិលក្នុងអ្វីដែលខ្លួនហៅថាប្រតិបត្តិការយោធាពិសេសក្នុងប្រទេសអ៊ុយក្រែនដែលបានចាប់ផ្ដើមការពីថ្ងៃទី24ខែកុម្ភៈលើកពីនេះ ប្រ테រូស៊ីបានអះអាងថាកងកម្លាំងរបស់ខ្លួនបានតាំងមូលដ្ឋានតបក្រោយការប្រយុទ្ធគ្នាយ៉ាងខ្លាំងក្លានៅក្នុងតំបន់ខឺសិនហើយថែមទាំងបានវិលមុខទៅលើទីតាំងតបរបស់អ៊ុយក្រែននៅក្នុងតំបន់ដូណេតផងដែរជំវិញបញ្ហានេះប្រធាននាយកថាបតីអ៊ុយក្រែនលោកវ៉ូឡូឌីមសេឡែនស្គីបាននិយាយកាលពីថ្ងៃអាទិត្យថាការប្រយុទ្ធគ្នាយ៉ាងខ្លាំងក្លារវាងកងកម្លាំងរុស្ស៊ីនិងអ៊ុយក្រែនកំពុងកើតឡើងនៅជំវិញទីក្រុងចំនួន2នៅក្នុងតំបន់ដូណេតភាគខាងកើតអ៊ុយក្រែន ទីក្រុងបាក់ម៉ែននិងស្តូឡែនដឺអាកេសេណាតិកានៃกองកម្លាំងប្រដាប់អាវុធរបស់អ៊ុយក្រែនបានលើកឡើងថា กองกำลังรัสซีបានបាញ់ប្លោងលើទីតាំងរបស់អ៊ុយក្រែននៅលើជួរមុខជាច្រើនកាលពីថ្ងៃអតីតជាមួយនឹងកុលដៅរួមមានទីប្រជុំជនក្នុងតំបន់កាគីវតំបន់ដូណេតនិងខសុនជុំវិញស្ថានភាពរបស់กองกำลังรัสซีអ្នកនាំពាក្យរបស់ទីបញ្ជាការយោធា phía ខាងត្បូងនៃប្រទេសអ៊ុយក្រែនបានបញ្ជាក់ថាកងកម្លាំងរុស្ស៊ីកំពុងតតួរោងការខ្វះខាតយ៉ាងខ្លាំងនៅឧបករណ៍រួមទាំងក្របរុំសៀវដែលជាលទ្ធផលនៃការខោចខានដែលបានកើតឡើងកាលពីចុងសប្តាហ៍មុន នៅលើស្ពីននៅតំបន់គ្រីមៀខណៈដែលស្ទើរតែ75%នៃការផ្គត់ផ្គង់យោធារុស្ស៊ីនៅភ ieck ខាងត្បូងអ៊ុយក្រែនបានឆ្លងកាត់ស្ពីននោះ dataLayer នៅក្នុងតំបន់កាគីវរបស់អ៊ុយក្រែនរុស្ស៊ីបានលើកឡើងថាខ្លួនបានបំផ្លាញកំព្លើនធំផលិតដោយสหរដ្ឋអាមេរិកចំនួន3គ្រឿងក៏ដូចជាផ្លូវឆ្លងកាត់តលេអូស្គីលដែលបងកើតឡើងដោយកងកម្លាំងអ៊ុយក្រែនដើម្បីដកជញ្ជូនឧបករណ៍បម្រុងនិងគ្រឿងរំសេវ